ឡើងផ្នែកហ្នឹងឡើងហើយបាត់គ្រប់អាជ្ញាជំរាបសួរប្រិមិត្តឪពុកម៉ែបងប្អូនប្រជាពលរដ្ឋទាំងអស់គ្នាដែលកំពុងតាមដានការឡាយរបស់ K01 គណៈពេលនេះ K01 បានចុះមកដល់បាទផ្ទះប្រជាពលរដ្ឋបាទយើងមើលទៅគួរឲ្យសង្វេគណាប្រិមិត្តទាំងអស់គ្នាយើងចង់ដឹងតើគាត់រស់នៅតាមរបៀបម៉េចបាទមកធ្វើដំណើរដល់ K01 សម្រាប់ចិត្តថាលុយទឹកហើយចង់ដឹងថាអូចុះជ្រៅរវល់យកឆ្លើងបាទហាងឆ្លើងទៀមបាទព្រៃនេះព្រៃមិត្តឪពុកម៉ែបងប្អូនសង្ឃឹមថាព្រៃមិត្តទាំងអស់គ្នាហេកុំកាំអោបាទយកទៅមើលផ្ទះរបស់គាត់ទាំងអស់គ្នាបាទអូព្រៃមិត្តដំណាំនឹងថាគាត់រស់នៅរបៀបម៉េចលឺថាភ្នែកលឺថាភ្នែកគាត់ខ្វាក់ទៀតណាពីកាបាទភ្នែកពីកាទៀតណាបាទហើយពីកាឲ្យមានកូន2នាក់អាប្តីនោះអាប្តីនោះចង់សិតរត់ចោលបាត់បាទណៃនឹងមកដូចខេសុន1យ៉ាងប្តីបាទអរព្រៃមិត្តឪពុកម៉ែបងប្អូនទាំងអស់គ្នាបាទអូយបានដឹងថាគាត់រស់នៅរបៀបម៉េចទេព្រៃមិត្តឪពុកម៉ែបងប្អូនឯងផងតាំងតាំងការឡាយរបស់ខ្ញុំសុទ្ធមួយនេះបាទបាទមើលសួរបងស្រីបាទអូយបាទព្រៃមិត្តឪពុកម៉ែបងប្អូនទាំងអស់គ្នាបាននេះគឺបាទបងស្រីនៅគ្នាម៉ានអ្នកបងចាខ្ញុំនៅ3អ្នកដូនទេប្តីលើថាបងមានការភ្នែកចាខ្ញុំអូភ្នែកបងឯងមើលឃើញទេចាអេសម្លាញ់មើលនេះមើលដាក់ផ្នែកគាត់មើលបាទនេះពីការណាបងប្អូនផ្នែកពីការប្រិមិត្តទាំងអស់គ្នាហើយពីការហ្នឹងយូរនៅបងនេះកណាត់ណាត់អត់ខ្លួនខ្ញុំអត់ក្រោយនេះបាទមើលអត់ឃើញទាំងអស់តែម្ដងអូយបងស្រីហើយបងស្រីមានឈ្មោះអីអាយុប៉ុន្មានទេបងឡៃសរ៉នឡៃសរ៉នហើយមានអាយុប៉ុន្មានទេបង45ហើយ45ឆ្នាំហើយបងបាទបងឈរនឹងចុះហើយមានកូនប្រមាណអ្នកកូនប្រមាណអ្នកពីរអ្នកប៉ុនអោយបងឲ្យពេញមួយនៅតមួយបាទចុះមួយមិនទៅណាបាទទេអូនមិញមួយឃើញនៅនឹងតាអូនេះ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 បាទប្រិមិត្តនេះបាទតូចជាងគេអាកូនពៅជាងគេមែនចាបាទហើយប្តីទៅណាបាទបងប្តីនោះមកឯងបាទប្តីមកឯងនៅក្រោមព្រិមិត្តទាំងអស់គ្នាបាទមិញគឺK01បាននិយាយថានេះតាំងពិតប្តីគាត់នៅនឹងទេប្រិមិត្តទាំងអស់គ្នាបាទគាត់និយាយបាទនោះប្តីគាត់មែនបាទអូយប្រិមិត្តអស់គ្នាបាទនេះប្តីគាត់មុខស្អាតណាស់ប្រិមិត្តបាទមុខស្អាតជាងK01ទៀតបាទតោះយើងចង់ដឹងថានៅពេលនេះមានសប្បុរសជនរុកណាខ្លះបានមកចូលរួមជួយឧបត្ថម្ភទៅដល់បាទគ្រួសារដែលកំសត់គ្រួសារដែលក្រីក្រម្នាក់នេះបាទយើងចង់ដឹងថារុកណាគឺតាមដានជាមួយនឹង K01 ទាំងអស់គ្នាលពូមានឈ្មោះគេបងគួងឃើញពូរ៉ូស៊ីគេដែរសប្បាយបងនៅមើលមើលកូនហើយកាដាំបាយហើយបានបាយណាហូបព្រោះមានរស់ស៊ីអីចឹងជូតស្មៅទៅកាបានស្មៅលក់ឲ្យគេមកបោក2000អូមកស្បោងបាន2000មកស្បោងបាន2000ទេបាទតោះឲ្យគាត់យើងសប្រាយគាត់តិចតើយើងចង់ដឹងមើលតើអ្នកណាគេមកជួយគាត់ខ្លះហើយការជួយរបស់គាត់ហ្នឹងមានស្អីខ្លះប្រិមត្តអពមាបងប្អូនអនគ្នាយើងគួរបញ្ជាក់ដែរថាបាននៅទីនេះគឺយើងបានម៉ោជាមួយនឹងជាមួយនឹងសម្លាញ់ត្បាល់ហើយយើងមកជាលក្ខណៈក្នុងក្រុមផងដែរសម្លាញ់មួយជីវិតបេដូងមនុស្សធម៌បាទចង់ដឹងថាអ្នកណាគេចុះមកជួយគាត់ភ្លាមភ្លាមតាមដានទាំងអស់គ្នាហើយជួយសៀមអ្នកមួយយកប៉ុនជួយសៀមអ្នកមួយឲ្យបានប៉ុនបានកសលទាំងអស់គ្នាផងដែរអរគុណចា៎តោះបាទយេមកដល់ហើយមកដល់ម្នាក់ឲ្យបាទចុះមើលក្រោមបន្តទៀតគឺច្រើនមែនតើប្រិមិត្តបាទ
ហើយប្រយ័ត្នប្រយែងមកមកក្រុមជើងក្រុមជើងទាំងអស់គ្នាបាទអូយនេះគឺលោកច ਵਾਈ ស្រុកប្រិមិត្តបាទដែលបានកំពុងចូលតាមដានឡាយបាទច ਵਾਈ ស្រុកលាពីហើយមូលជើងខោមកតែម្ដងបាទផ្ទះនេះឡើងនេះច្រើនបានទេប្រិមិត្តទាំងអស់គ្នាបាទឡើងនេះច្រើនបានទេហើយនេះក៏មានបាទមានចម្រើនប្រធានគ្រប់បាទប្រធានក្រុមហ្នឹងគឺលីងកមកចោលតែម្ដងបាទប្រយ័ត្នប្រយែងមកយ៉ាត់ឆ្លើងឡើងចោលផងបាទអូយខ្វាច់ឆ្លើងបាទវាเตรียมជើងអីខ្លះវាเตรียมដល់ពងឯងហ្នឹងពងប្រោយបាទប្រិមិត្តឪពុកម៉ែបងប្អូនអ្នកគ្នាបាទបងទៀះតើចែកគ្នាបងកំនៅផ្ដុំគ្នាទៅទុនបងរៀងទុនទៀះគាត់ណាឡើងចង់ផងជើងឯវ៉ាន់បានបានបានបាទបាទអូអីខ្លាច់ឆ្លើងមែនណាបាទបាទអីកំពុងអនឡាញឡាយក្នុងផេកយើងអត់បានឡាយបាទផេកអត់បានឡាយបាទនេះក៏ជាសម្លាញ់នៅក្នុងក្រុមយើងមកដែរប្រិមិត្តអស់គ្នាបាទនេះបងស្រីវលៈបាទសម្លាញ់អូនបាទមានក្រុមរក្សាបាទច ਵਾਈ ស្រុកបាទអញ្ជើញមកដែរក្រុមរក្សាស្រុកលាបអៀតោះនេះអាចគេយករូបបានយករូបបានតែសំខាន់កំឡុងនេះច្រើនពេកអត់ដូចទុនណល់បងបាទមកប្រៅបាទធ្វើទៀះជូនគាត់មួយលោហ៎បាទអូយសម្លាញ់ភ្លើងបងបាទបងចាញ់ទេបាទបាទអូយនេះសោះសម្លាញ់ភ្លើងគាត់នៅមិនទៅគ្រូគាត់មិនជឿមិនណៃទៅចាំតែប្រិមត្តឯមើលសម្លាញ់ឯនេះកាន់កាមេរ៉ាវិញឯងកាន់កាមេរ៉ាវិញបាទប្រិមត្តឪពុកម៉ែបងប្អូនទាំងគ្នាបាទយើងបាទវាភ្លៀងលិចតែម្ដងបាទលោកកវាយស្រុកក៏បានជួយបាទអូប្រិមត្តចូលមើលឡាយច្រើនណាប្រៃបាទបាទអរប្រិមត្តឪពុកម៉ែបងប្អូនគ្នាបាទនេះ K01 កំពុងធ្វើការបាទមនុស្សធម៌មួយផងដែរហើយជួយសៀមម្នាក់មួយឆ្លើយថាសាទុកសាទុកបាទហើយមានតាមពីច ਵਾਈ ស្រុកមានតាមពីនេះបាទគឺច្រើនមែនតើនេះបងស្រីបាទអភិជាបាទខ្ញុំខ្លាចតែឆ្លើងខ្ញុំនិយាយលេខសោយអត់មានទេបងណាអត់មានទេបាទខ្ញុំអត់ទេឆ្លើងធ្លាប់ទៀមខ្ញុំមកដល់ខ្ញុំបាក់ហ្មងបាទអីកូនស្រុកស្រែសុបសាប៉ុន្តែអាចឆ្លើងនោះវាទៀមដល់ថ្នាក់យើងភ័យខ្លាចម្ដងឡើងទៅលើអូយឡើងទៅលើអាចខាច់នេះទុនដៃគាត់ទុនណាអត់អីទេអនុយើងយកបាទតោះនេះអូសម្អាតភ្លើងយ៉ាត់យ៉ាញ់តោះមានអីតោះបាទព្រមទៅពុកម៉ែបងប្អូនគ្នាបាទនេះបានឃើញមកហើយបាទគឺលោកច ਵਾਈ ស្រុកក៏ដូចជាបាទក៏រូបបាទសម្លាញ់តែធ្វើវិធីកមដល់សក់កបាទគឺលោកច ਵਾਈ ស្រុករលាភីតាមអន្តរសាសរបស់លោកអាថាលោកអភិបាលខេត្តលោកអភិបាលខេត្តដឹងដំណឹងនេះតាមរយៈ K01 ហើយក៏លោកបានចាត់តាំងបាទមន្ត្រីរបស់លោកគឺលោកអភិបាលស្រុកបាទចូលរួមជាមួយនឹងគ្រប់បាទសម្លាញ់មួយជីវិតបេះដូងមនុស្សធម៌និងអង្គការមេត្តាបាទអង្គការមេត្តាបានយកអំណោយមកឃើញគ្រូសាគាត់គឺយើងអនុយធម៌មែនតើបាទចង់ស្រក់ទឹកភ្នែកបាទនេះដោយថាដោយការមើលទៅដាក់មីក្រូហើយការមើលឃើញការធ្លុះជាងជាងបាទហើយផ្ទះតូចចង្អៀតពេលភៀងខ្យល់ខ្លាំងមកតើកូនគាត់នឹងហិចសម្រាក់នៅណាហើយក្មេងតូចទៀតឥឡូវនេះខ្ញុំជាប្រធានក្រុមសម្លាញ់មួយជីវិតដុំលុធរនេះខ្ញុំចេញសង្កសីនេះ20សន្លឹកទៀតដើម្បីឲ្យគាត់ជំនួយតាក់ទងមីភូមិឲ្យគាត់ជួយក្នុងការទិញអូយបាទទៀតដៃជូនបាទលោកប្រធានក្រុមមួយបាទបាទអរគុណបាទអរគុណចឹងយើងសូមឲ្យលុយនេះបកលជូនលោកអាបាលស្រុកឲ្យលោកអាបាលស្រុកចាត់តាំងទៅលោកមេឃុំបានពីភូមិបាទហ្នឹងហើយបាទឥឡូវឲ្យលោកក្បាយស្រុកមានបងឃើញទស្សនវិជ្ជាស្ដាយនៅទីនេះហើយអបាលនេះលោកគ្រូគ្រប់សម្លាញ់មួយជីវិតសម្លាញ់មួយជីវិតថានឹងជួយសង្កសី20បាទឥឡូវខ្ញុំនឹង
ទៅពិនិត្យពិចារណានិងរៀបចំធ្វើជូនគាត់បាទប្រហែលជានឹងអាចបន្តណាអន់យើងដូរបាទបាទនាងនេះជួយក្នុងផងដែរយើងដូរចាំលឺអបាសហើយលោកមេឃុំចាប់ចាប់ចាប់ទេទេវិណាស្រ័យវិណាត្រែបងចុះផ្លូវចូលអាចគម្រិតផ្លូវបានទេផ្លូវចូលតាមួយដើម្បីឲ្យដល់ស្រួលចាំខ្ញុំចောင်းណាកុំយុវជនមកចូលរួមជួយលើកលើកផ្លូវបាទអញ្ចឹងជួយលើកផ្លូវចូលណាការចូលការអនុញ្ញាតនៅលោកអាបាសុខចំនួន100ដុល្លារហ្មងបាទសេហាប្រហែលចាំមើលធ្វើកម្រងនេះមួយដឹកនាំកម្លាំងយុវជនយើងមកជួយលើកណាបាទប្រិមិត្តឥឡូវនេះឥឡូវកម្មការខ្ញុំគ្រប់សម្លាញ់មួយជីវិតបាក់ទៀនហ្នឹងបានថ្មីហ្មងបាទ400,000បាទជួយសង្កសៃ500,000 400,000 400,000សង្កសៃណាបាទបាទប្រិមិត្តតែគឺថាគ្រប់សម្លាញ់មួយជីវិតប្រធានគ្រប់បានជួយដល់សង្កសៃនៅជាងផ្ទះគាត់ធ្លុះធ្លាយគឺ400,000រៀលបាទហើយនឹងខ្ញុំនឹងពិចារណាផែជាដកដបូលនេះបាទជាងជាងជាងបាទហើយសង្កសៃខ្លួនឈើទាំងឡាយដែលខ្វះខាតកសោណាអន់ញោមបោចេញបាទអាចលោកផ្ដាយធ្វើបានសំណុំជួយគាត់ណាបាទទៀតដៃជួយវាយលោកស្វាយស្រុកមួយទឹកចិត្តបាទថ្នាក់ដឹកនាំបាទលោកឯងតែគិតគូរពីប្រជាពលរដ្ឋផងគាត់នេះសូមរក្សាទុកនៅតណាចា៎នៅនៅលោកឲ្យបានស្រុកមកបាទលោកឲ្យបានស្រុកបាទបាទហើយនេះណាគេនេះនេះបងលាក់ឲ្យបងលាក់ដូចបាទបងលាក់ឯងសុភាពបងលាក់តិចមើលបងលាក់គាត់អ្នកផ្ដៅមកដល់ស្គាល់កន្លែងហ្នឹងចឹងកន្លែងហ្នឹងគឺគាត់នៅហ្នឹងចាជំរាបសួរបងប្អូននៅក្នុងក្រុមជនទាំងនៅក្នុងប្រជានៅក្នុងប្រទេសកម្ពុជាចឹងមកអ្នកមើលច្រើនហើយទាំងក្រៅប្រទេសទាំងក្នុងប្រទេសនាងខ្ញុំគឺអណិតគាត់ហើយខ្ញុំក៏ជាអ្នកស្រុកភូមិនេះផ្ទាល់ដែរចឹងខ្ញុំជួយគាត់នោះជាលើកទី2ហ្នឹងឯងប៉ុន្តែខ្ញុំអណិតគាត់ខ្លាំងពេកចឹងគឺខ្ញុំប្រាប់ទៅបងប្រធានខ្ញុំនេះហើយនឹងបងប្អូននៅក្នុងក្រុមទាំងអស់ហើយក្រុមទាំងបណ្ដាលបងប្អូននៅក្នុងក្រុមទាំងអស់គ្នាហ្នឹងគឺឲ្យគាត់មកចោះជួយផងហើយពេលវេលាដែលខ្លីពេកគឺអញ្ចឹងពួកបងបងគាត់ថានឹងមកជួយមកមើលផ្ទាល់ហើយឥឡូវជាកិត្តិយសមែនតើបានបងខេសុន1ម្លាយផ្ទាល់ហើយនឹងលោកស្វាយស្រុកមកចោះជាមួយខ្ញុំដែរអញ្ចឹងខ្ញុំចាបាទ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 មែនតើឥឡូវគឺខ្ញុំសូមសនំពើដល់សម្ដេចឯកឧត្តមលោកជំទាវទាំងក្នុងទាំងក្រៅប្រទេសដើម្បីជួយធ្វើទេសឲ្យគាត់ហើយនឹងជួយប្រជារដ្ឋអពជាប្រជាក្រលំបាកអត់មានសាលារៀននិងទេសហើយនៅក្មេងៗអត់មានសភៅបាទអរគុណច្រើនសូមឲ្យជួយហើយក៏សូមជូនពរពុកម៉ែបងប្អូនទាំងក្នុងទាំងក្រៅប្រទេសទាំងប្រធានគោរពទាំងអភិបាលខេត្តអរគុណបាទស្រុកបាទបាទរំភើពេកបាទម្នាក់អរគុណច្រើនទៀតឯងជួងលាក់មួយអរគុណរំភើមែនតើព្រោះបាទនេះគឺគោបញ្ជាក់ដែលថាប្រិមិត្តអស់គ្នាបាទនេះគឺជាតំណាងរបស់សម្ដេចពុកសម្ដេចយោរមត្រីហ៊ុនសែនបាទគឺលោកអបាលនៃកណ្ដាលបាលបាទស្រុកបាទរលាភាបាទនេះគាត់ដូចជាតំណាងផងដែរហើយប្រហែលជាអាចនឹងដឹងដល់សាខាកាត់បាក់កំហំបន្ថែមទៀតអត់មានឯកថាកន្លងទៅគឺយើងបានតាមរយៈមូលដ្ឋានគឺយើងបានឧបត្ថម្ភខាងក្រៅបាទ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 យកកំណត់មួយដែលជួយគាត់ដែរដែរបាទថ្ងៃនេះជាក់ស្ដែងជាក់ស្ដែងមកដល់ជាក់ស្ដែងបានឃើញដល់គាត់ពិការបាទដល់ពិការភាព
បាទភ្នែកគាត់បើកមិនប៉ុន្តែគាត់ងងឹតណាអត់បានពេលនេះគឺខ្ញុំនឹងពេលដែលថាអស់ភ្លៀងកោតិចណាបងណាសំទោសណាបាទខ្ញុំនឹងដឹកនាំក្រុមកិច្ចការងារឲ្យចិត្តមើលកែប្រមុខផ្ទះផ្ទះនេះឲ្យបងបានសំរុំហើយដីនេះបើសិនជាអាចលើកផ្លូវបានជួយលើកផ្លូវទៀតជួយលើកផ្លូវថែមទៀតបាទពិតជាល្អមែនតើខ្លួនចាចូលបាទនឹងហើយនេះចៅហ៎កូនកូនគាត់កូននឹងអត់អីទេណានឹងពេលនេះខ្ញុំតែមកកូនដល់ក្រុមអង្គការមនុស្សធម៌បាទតែមេត្តាហើយអូនខេ01បាទហ្នឹងហើយនៅក្នុងក្រុមមូលនិធិសម្លាញ់មួយជីវិតបែបដងមនុស្សធម៌បាទគឺដោយមានអូនគឺបងបានដឹងព័ត៌មានពិតពិតច្រើនបាទអរគុណច្រើនបាទបងហើយគាត់ចង់យកព័ត៌មាននេះគឺចិត្តចិនវៀតណាមរបស់យល់បាទដើម្បីជាបទបង្ហាញដល់សពរបស់ជនទាំងឡាយដែលបានដឹងបាទតាមរយៈការឡាយការឡាយផ្ទាល់បាទហើយអរគុណដល់ប្រធានក្រុមដែលបានជួបដល់ទីនេះបាទឥឡូវបានចូលរួមជាថវិកាដើម្បីជួយជាជញ្ជាំងហើយខ្ញុំជាមួយលោកប្រធានក្រុមសាបាទនេះបាទប្រធានក្រុមសាដើម្បីរួមពេលដែលសោះលៀងណាបងណាខ្ញុំនឹងដឹកនាំក្រុមមកពីទឹកទៅជួយតែបងនេះគឺចំពោះមុខនេះបងបានជញ្ជាំងហ្នឹងបាទជញ្ជាំងមើលហ្នឹងណាបាទហើយនៅនឹងខ្ញុំណានៅនឹងខ្ញុំបាទខ្ញុំបាទបាទប្រិមិត្តឪពុកម៉ែបងប្អូនទាំងអស់គ្នាបាទយើងចង់ជួបសម្ភារជាមួយនឹងលោកក្រុមប្រឹក្សាស្រុកបន្ទាយបន្ទាប់មកជួបមួយបងលាក់តាមក្រោយបាទដើម្បីបញ្ចប់មកបងក្នុងនាមបងជាក្រុមប្រឹក្សាស្រុកលាភៀបញ្ចេញពីអារម្មណ៍តិចសម្រាប់ថ្ងៃនេះតសម្រាប់ថ្ងៃនេះខ្ញុំក្នុងនាមខ្ញុំជំនួសមកឲ្យក្រុមប្រឹក្សាស្រុកដូចក៏ដោយលោកអភិបាលគឺសូមថ្លែងអំណរគុណដល់ជាជ្រើសបំផុតចំពោះការយកចិត្តទុកដាក់របស់បាទមកនិយាយសម្លាញ់មួយជីវិតបាទបេះដូងស្គាល់នឹងឱកាសដែលយកចិត្តទុកដាក់ដល់នឹងអង្គការមេតាបាទដូចលោកអាបាស្រុកមានប្រសាសន៍កន្លងហើយគឺថាសូមអរគុណណាស់ហើយចំពោះផ្ទះនេះខ្ញុំបាទនឹងលោកយុគសាវិធីអាបាស្រុកនឹងសហការបាទជួយបាទជួយក្រោយពីកម្មវិធីនេះបាទអរគុណអរគុណបាទទៀតឲ្យជួយលោកបាទនេះមួយបាទបាទតោះបងលាក់អីនិយាយបងលាក់អីមានអីចង់និយាយកាន់ជួបមួយអង្គការមេតាឲ្យបញ្ចប់អញ្ចឹងបាទបាទខ្ញុំសូមលើកម្រាមដៃ10ដល់សម្ដេចតេជោព្រមទាំងម្ដេចមន្តនីបាទកូនចៅឲ្យសុខចិត្តណាដែលមានថ្ងៃនេះព្រោះអីគឺខ្ញុំក៏ពិបាកខ្លាំងពេលដែលឃើញរូបខ្ញុំនិងសម្លេងខ្ញុំសម្ដេចនឹងស្គាល់ឯងព្រោះអីសិលាក់អ្នករើសអេតចាយនៅគេផ្ទះសម្ដេចនឹងតែម្ដងអូខ្ញុំឥឡូវគឺខ្ញុំអរគុណមែនតើដែលសម្ដេចតេជោនិងមន្តនីគាត់ជួយខ្ញុំមានថ្ងៃហ្នឹងគឺគាត់ជួយខ្ញុំផ្ទាល់មិនតែឥឡូវគឺខ្ញុំដូចថាមានអឺសន្តោសខ្ញុំខំប្រឹងទោះបីខ្ញុំរើសអត់ចាយខ្ញុំជួលៀងឆាតឲ្យគេប៉ុន្តែខ្ញុំតស៊ូអញ្ចឹងគឺខ្ញុំសូមអរគុណដល់សម្ដេចតេជោនិងមន្តនីដែលគាត់ជួយខ្ញុំហើយគាត់អរគុណបាទអរគុណច្រើនបាទអឺចេះខាងអង្គការមេតាចេះមកខ្ញុំសួរពីអារម្មណ៍ហើយយើងបញ្ចប់ពីការឡាយទាំងនោះតោះអឺចេះតោះអឺអត់ទេចេះមានអីចង់និយាយនៅក្នុងនេះអញ្ចឹងខ្ញុំមិនអត់ឲ្យច្រើនទេព្រោះបងអូនយើងបានរៀបរាប់អស់ហើយចាមានរកក្តីចំណិតអសោចំពោះលោកពូអ្នកមីងបាទយើងមកឃើញស្រាប់ហើយឃើញជីវភាពគាត់ខ្វះខាតមែនហើយតែសំបែងគាត់អីនឹងគ្រូឃ្លីអស់ហើយហើយឥឡូវបានបងខាងមូលធិអីគាត់ជួយជាសង្ឃស័យហើយអង្គការយើង
អង្គការមេតាយើងមកចូលរួមជាមួយនឹងរួមជាដៃគូទាំងអស់គ្នានឹងជួយគាត់បានប៉ុណ្ណឹងហើយសំណូមពរបងប្អូនណាបានឃើញនឹងការ live របស់បង K01 នេះនឹងហើយចូលរួមមកជួយគាត់បន្ថែមទៀតផងបងប្អូនចាចូលរួមជួយទាំងអស់គ្នាខ្ញុំមានប៉ុណ្ណឹងហើយសូមអរគុណបាទនឹងហើយប្រិមត្តអបមាយបងប្អូនបាទអបធានភូមិមកគូសំជុកអបធានភូមិភូមិនៅនឹងភូមិគេដែរភូមិតវ៉ាខ្ញុំបាទឈ្មោះហងឈឿនជាមេភូមិតវ៉ាបាទអញ្ចឹងគឺខ្ញុំសូមថ្លែងអំណរអរគុណណាស់ដល់សម្ដេចអនុញ្ញាតឲ្យនឹងក្នុងនាមម្ចាស់មួយខ្ញុំដូចជាអស់លោកទាំងអស់ដែលបានជួយឧបត្ថម្ភជាបរិយាកាសក្នុងឋានរបស់យើងក្នុងថ្ងៃនេះហើយដូច្នេះក៏គឺទៅគោលអំណរហើយជាពិសេសហ្នឹងគឺលោកឲ្យបាលគាត់ចុះមកផ្ទាល់ទៀតឲ្យបាលស្រុកចុះមកផ្ទាល់ទៀតបាទដូចខាងខាងថ្ងៃនេះគឺមានទៅដល់បាលបាទបាទយកអនុសាស្រុកទៅឲ្យចឹងបងបាទខាងក្រុមប្រជាស្រុកបាទដែលលោកចុះមកផ្ទាល់តែខ្ញុំនិយាយវិញមកញញឹមចុះជួបមកឲ្យគ្រួសារក៏ដូចនៅក្នុងមូលដ្ឋានអត់មកមកចង់ជួយគាត់អត់ជួយចំណៃមកវាចឹងជួយសុំបញ្ចប់នេះយើងខ្ញុំសូមសិទ្ធិពរជ័យជូនដល់អស់លោកទាំងអស់ដែលជាម្ចាស់ចង់ឲ្យបានវិក្រេសុខវិក្រេចម្រើនតរៀងទៅបាទអរគុណច្រើនអរគុណបាទប្រិមត្តឪពុកម៉ែបងប្អូនហើយប្រជាពលរដ្ឋទាំងអស់គ្នាបាទដែលកំពុងតាមដានការឡាយហើយ